សហព័ន្ធកីឡាប្រដាល់សកលកម្ពុជាបានប្រកាសនៅលើเพจជាផ្លូវការរបស់ខ្លួនថានឹងរៀបចំព្រឹត្តិការណ៍ការប្រកួតកីឡាជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2025រយៈពេល4ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26ខែធ្នូឆ្នាំ2025នៅសាលកីឡាតៃក្វាន់ដូស្ថិតនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញនាពេលខាងមុខនេះឯកឧត្តមប៊ូសុភ័ណ្ឌប្រធានសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាបានមានប្រសាសន៍ថាការប្រកួតកីឡាប្រដាល់សកលជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2025នេះគឺមានការខុសប្លែកពីឆ្នាំមុនដោយសារតែសហព័ន្ធបានដាក់បញ្ចូលនៅវិញ្ញាសាថ្នាលសម្រាប់កីឡាករវ័យក្មេងចាប់ពីអាយុ16ឆ្នាំដែលមានទម្ងន់40គីឡូក្រាមនិង45គីឡូក្រាមទន្ទឹមជាមួយនឹងគ្នានេះឯកឧត្តមប្រធានសហព័ន្ធក៏បានអំពាវនាវនឹងជូនដំណឹងដល់សមាគមក្លឹបកីឡាប្រដាល់សកលរាជធានីខេត្តទាំងអស់មកទទួលយកពាក្យចូលរួមចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី17ខែធ្នូឆ្នាំ2025គូបញ្ជាក់ផងថាការប្រកួតដែលរៀបចំដោយសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាក្រោមការឧបត្ថម្ភគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាជាការប្រកួតចម្រាញ់រកកីឡាករខ្លាំងៗប្រចាំឆ្នាំមួយនេះត្រូវបានសហព័ន្ធចម្រាញ់យកវិញ្ញាសានិងទម្ងន់មានដូចជាខាងក្រោមវិញ្ញាសានៅក្នុងប្រភេទទម្ងន់ដែលត្រូវចូលរួមប្រកួតមានវិញ្ញាសាថ្នាលក្រោមអាយុ16ឆ្នាំទម្ងន់40គីឡូក្រាម45គីឡូក្រាមវិញ្ញាសាយុវជនក្រោមអាយុ19ឆ្នាំមានទម្ងន់51គីឡូក្រាម54គីឡូក្រាម57គីឡូក្រាមវិញ្ញាសាបុរសអាយុ19ឆ្នាំឡើងទម្ងន់51គីឡូក្រាម54គីឡូក្រាម57គីឡូក្រាម60គីឡូក្រាម63.5គីឡូក្រាម67គីឡូក្រាមនិង61គីឡូក្រាម